ហ្នឹងកាត់ហើយណាតប់ហើយការផៃឡើងអូមានអ្នកមើលមនុស្សអើអូរ៉េដេបាទខេហើយមកខេបាទបោកកាច់ខេហើយអ្នកបីបានណែខេណាកាត់កាត់កាត់ខ្ញុំគេຕົកអើជិះជួអត់ទេឡាយຕົកអើអាចសាក់តើមកយ៉ាងមើលរ៉ៃអាមកអធិប្បាយមកជួយជួយខមមិនផងជួយខមមិនផងអធិប្បាយថាខ្ញុំតែប៉ុណ្្នឹងឯងវាចូលឆ្នាំជប់លេងតែប៉ុណ្្នឹងឯងជប់លៀងជប់ជុំកូនចៅបងប្អូនជប់លៀងម្ដងលេងវៃស៊ីចូលឆ្នាំមកនិយាយថៃហងអូមាន friend ថៃទៀតនិយាយថាមកថៃហ្នឹងហ្នឹងហ្នឹងនៅបានមកដែរសុំមកហ្នឹងហ្នឹងហ្នឹងវាចងទៅទៅមូលតែស្អីហើយអូអានោះមួយទៅលុកមកទៅមកពេលនេះចិនចិនមកពីប្រទេសចិនភ្ញៀវចិននេះមកអត់យករបស់គេបានឡាយសុតឡាយសុតឡាយសុតបាទតោះទៀតណាហើយគេហៅថាជើងលឹងកោសណាយអូអត់3K ហ៎ 3K មិនខេអើភ័យមកញ៉ាំមិនឡើងមញុំប្រាឡើងសិនលោកគ្រូបីខេលោកគ្រូរៀបរៀបទីមកអឺទៅវិញ2ខេបាទនៅសល់មួយខេគួតលោកគ្រូយ៉ាងទីមករៀបរៀបដាក់នេះកែរៀបរៀបចឹងអើខ្ញុំអត់ឯងទេអឺធ្វើមិនទេចូលឆ្នាំស្រុកស្ទុំការងារធ្វើអីធ្វើអរូចដល់ហើយណាណាធ្វើទៀតបងខំសុំស្ទុំជប់លេងនេះប៉ុណ្ណឹងឯងណាណាអាចមកទៅទេអូអាស្អែកស្អែកបានចាំយកទៀតនឹងបាននឹងបានរកអើយចាំមកឯងមកឯងទៅទៅទៅប៉ុណ្ណឹងស្រុកខ្ញុំដែរបាក់គេបាក់គេ BKBU ត្រកណាក្រៃយើងគុំទីឡាប់អើណែបងប្អូនជួខ្លះសត្រំណាស់ណាមិនតិចណាជួយណែគុំទៅប៉ះហ្នឹងត្រកឡើងពី1 2 1 2 1អត់ជួយទេ2 1 2អូយអត់ហកទេ1 2 1 2ជួយតែទេហ៊ានទេហឺគេមានមកលោកខោនេះមកតែយុទ្ធនេះលោកពេនមើលតែបាក់ហើយយុទ្ធលើយហើយមានមានមើលនេះណាបាក់អស់ហើយមកទៅខាងអារ៉ៃនេះណាតើតើមកសាទៅមកដល់នេះបាយកជើងប៉ុនដេកដោះខាងប៉ែពូនកណ្ដឹងឡើងរេហេឡូហេឡូពូនឡើងរេហេឡូឡាប់តាឡាប់រ៉ាយ៉ាហើយដល់ណាឡើងរេណាហេឡូមកអូរ៉េរ៉េបកកាញ់សំប្រៃជុំមកមកយូរមកណាស់តែយូរនេះរ៉េមកមកដាក់យកទៅទៅទៅពេលសំសល់ហើយយូរហើយណាពូបាទយូរហើយមានឆ្នាំ
មើល2 2K2K អូដឹងណាទេនេះច្រើនវាមានរំដាយយ៉ាងទីមិលកណាទៀតមានវិញបង្កាទេខាងទីចាំពលនេះនេះក៏មានអ្នកកាយមកមកហូតនេះលោកអានេះពេល80ដល់អរ៉េកម្មអរ៉េមកអញយោអញមកទីចាំឡងប្រកាសមកមកទៅរួយណាវាឡើងបាត់លុយហើយខាងលូតមកអញលូតមកអញជូនអត់កំពុងមានលុយបើអាចខ្វាំងអីអរេកាត់ខ្វាំងទៅយើងទៅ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 ហើយរួលបែករុះមកចាប់ដាក់ទៅវាមួយទៅចាក់ទៅទៅបួនមកទុកទេបួនខេបួនខេចូលបៃគេនេះអូប្រមាណទៅមកមករឹបមើលទៅកុំមកណែមួយផងពួកแม่បងប្អូនណាចង់ញ៉ាំមួនណាជប់នេះ3ដល់10ណាមកបាត់ទៅនៅខេត្តគេ30ទៀតហើយអីនឹងជប់លៀងជប់លៀងបេប៊ីជប់លៀងមិនចូលឆ្នាំអីជូនឲ្យជូនមកអើយអរអកជុំមកជើងវ៉ាអញដឹងវ៉ាពីខេពីខេណែពីខ្ញុំមកមើលអាក្មេងទៅសង្ស័យពួកអាយខាងមួយបើកឡើងបាត់5ហ៎អូថាអស់លីងហ្នឹងខាអស់លីងអាឡើអូសំតិចឯងគួងដាក់ឲ្យម៉ាញ់ដល់សតគេសតឯងនេះណាម៉ាច់ដិតអីអោណែស្រីជើងងុំមានអស់ស្រីហើយញ៉ៃអូងាកបារះស្វងបារះតាជើងតាជើងខ្ញុំមួយមកកំពុងរឿងប្រាក់ទីឯងអើយមើលអ្នកខាងគេមកអើយមកនេះផឹកមកនេះផឹកខាងគេស្គងណាផឹកអើផឹកប្រយ័ត្នណាខ្ញុំដេញតែដេញតែខ្ញុំហ្នឹងមើលទៅកោអូផឹកកងមកអាអូនទៅពួងមើលពួងគនោះអោកូនចៃសំផឹកផងកូនចៃសំផឹកផងពួងហ្នឹងពួងពួងចង់ញ៉ាំពួងពួងបីខេអើយលោកវីបីខេអើយបីខេអើយចុះមិនស្មុកបីឡាមកផ្លេត 3K ទៅវាមានអនាម័នគាត់យ៉ាងចាំទៅ 2K បាត់នឹង 1K គួតឡៃអាវេឡៃយូមានចូលមើលដែរ 3K ហ៎ណាមិនកុំស្ដាប់ទៅ 3K 3K ហឺ 3K មែនតាហ៎គាត់យ៉ាតែគេ
គេមើលតែអាក្រូចទេព្រមព្រៃមើលតែអាក្រូចទេនោះនៅបាច់ទេណាបាច់ទេណាបាច់ទេណាចាក់ក្លាប់នេះគាត់មានអត់មកមានផ្លែណាកាចឹងនេះណាអូអាជិតថាមិនថាទៅធ្វើការណាធ្វើអីពីកាតាមកអូអញ្ចឹងកាទៅទៀតហ្នឹងគឺតាមដែរណាចាំមកកំមករៀនយូរចំតាមដែរណាចាំមក 5K បាទអូត្រាំខេអើយមេទេទេត្រាំខេអើយអឺបាត់ 2K ទៅវិញបាទសោមរួចរួមរាក់ហ្នឹងនេះដៃចៃនៅមខេគួតចោលអត់លៀងអត់លៀងណាចោលចេះហ៎មកបាក់ហ្នឹងពីត្រូវចាំដៃរបស់គេនេះមានចោលឡើងអើថាអើនេះជួយលាច់ឲ្យមួយផងនេះមើលនេះអូក្តាប់ប៉ែអាយខ្ញុំតែយកខ្ញុំចែកត្រង់ពេលខ្ញុំព្រមព្រៀងណាស្នោរអាទីភាសាធ្វើភាសាទៀតធ្វើណាទៀតធ្វើកោលផងធ្វើណានេះទៀតលៀងណូចង់លៀងលៀងចែកក៏ពោះទីលើនេះអឺមានអាចកោលផងទៅដាក់ចុះចុះនេះព្រឹកមកគេយូរវិញទេតាត្រកចាប់មានហើយក្រែងមកអូនទៅមានតែអាចូលអាចធ្វើធ្វើចាញ់ដឹងហ្នឹងចាតែទៅធ្វើអាចធ្វើទៅចាទៅទៅវាមកអំយុទ្ធឯងអត់ចាក់ចរោះអាពោះនោះអាពោះឆាងអឺឆាងសូនមយូអូនោះប្រាំមយូតាសូនមយូzone k មកឡាចរបស់ខ្ញុំម្ដងថាយាឡាចច្រើន zone k គួតអូយល្បីលើហ៎ក្បាលមើលផុតគេមើលទេនេះមើលមកមើលខ្លួនឯងជិតឃើញម៉ាញូផុតពីបាទ zone k គួតអាអូមើលអ្នកផាច់នេះអូមើលអ្នកធ្វើ zone k គួតឬចាប់បាត់ម្លាយចូលក្នុងនោះតើចូលល្បីតាមកចូលរបស់ខ្ញុំម្ដងឡាយនោះណាមើលណែនឡាបើមិន 20-30k ទេមកយូរមកមើលម្លាយមកមើលពងនេះវាតមកខាងមកនេះសាច់ទៀតហើយបាញ់បងចាំតិចមកប៉ះអញញ៉ាំមកមើលនៅខាងនោះណែនមានតែស្អាតទេងូតទឹកមិនទេចាំខ្ញុំកាន់មកនោះប្រុសស្អាតពីនេះនោះយូតែមួយសេមួយកាលមកខៃតអាចមឿនខ្លាំងហើយដាក់យកជាតិពុកងៃចាំកាំងខៃពុកហ្នឹងធម្មចាក់នេះមកបានស្រូតមើលប្រុសប្រុសស្អាតភូមិសាត់កណ្ដាលនេះមើលតិចហើយយាយោមមុខដូចតារាអូអ្នកចូលមើលឡើងផ្លឹកស្មារតីអស់ហ្នឹងតាមមើលចាំទៅណោះទៅណោះអើយ80សំពុងសំពុងណោះណាឯងទៅវិញណាខ្ញុំចេញទៅចុះមិនស្រីមកទៅចេញណាខ្ញុំបាត់សូសល្ងិតហ្នឹងទៅចេញអុយមើលច្រើនណាស់មើលមកថៃយូប្រកាន់បងមានខមមិនសោះមួយមីញូអត់មានអ្នកខមមិនអ
ជួយមើលអាពោះមើលហើយមានទូសັບស៊ីណាអាស៊ីទូសັບស៊ីបាទអូជួយជិះកេះយ៉ាងណាអាយតែយ៉ាងគាត់ដល់ឯងតែដែរខ្ញុំមិនបាក់កាហ្លងមិនទេបាទអាណាអាគេនេះយកទៅខាសេយមិនដឹងទេនេះសេះមួយសេះមួយពុកម៉ែបងប្អូនសេះម៉ាត់មួយមកអស់ម៉ាត់ល្បីគេផងណែខ្មាត់ល្បីគេបាញ់យកជីចង្កេះក៏ដាច់អញត្រុំមើលម៉ាត់ចង់ល្បីណឺនៅមកនៅមកភ្នំចុំប្រុសប្រុសសង្ហាសង្ហាប៉ណ្ណឹងអត់មានអ្នកមើលទៀតអូដាក់មឿនទៅអរេអញបាត់លើងលើឆាកលុយតើនេះមកដាក់នេះមកដាក់ទាំងនោះហ៎មីជួយខ្វះមឿនមកអាយជួយខ្វះមឿនមកឆាប់រួចបាក់ខ្វះគេហ៎ចេញពីទៅលើទៅលើមកតបានអូនយូរយូរទៅលើក្នុងទីតែអាយគុំបាទទីអាប់ឡាមកគីយល់តែឆ្នាំងទេដាក់ឆ្នាំងភ្លុកភ្លុកមកដាក់មកយកមានគេបបាក់ទៀតអាចទៅចតនៅក្នុងរបស់មកអាណាមទៅយកខោហ៎អត់មកតែនិយាយហូចតែនេះហ្នឹងហើយអូជិះទៅហើយទៅហើយមកហើយខ្ញុំមិនដឹងទេចាំជួយរួចយកតែអានេះអឺចប់លេងទេតែចូលឆ្នាំចប់លេងចប់លេងលោកណែចូលឆ្នាំហ្នឹងណាលោកតាមគ្រប់ជាងអានគ្រប់ទេហើយអាមឿនអ្នកស្រុកនោះអើពេញពីខាងខាងមុនគេចូលបែកក្បាលរបស់គេទៅមួយរួចហ៎ទៀក្រាបងចង់ចង់កោអាវស៊ីបែបនេះណោមើលនេះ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 ក្រៃណាស់ហើយខ្លោះនោះចុះដាក់នឹងបដានេះខ្លុំទៅនឹងចាំគេយួរមកដាក់នេះបងដាក់នេះក្បាច់ហើយធាលឿធាឬម៉ែវាថាជុំទាំងដាក់នេះមកហើយមកក្នុងនេះបាច់កូនទីចាំជុំទាំងម៉ែចំចប់ទៅលុយហែមលុយហែមគេបងទៅបាច់ជុំយួរទៀតណាដាក់ផងណាសូនមញូអាបានទៅទៀតបាទបើយកចោលហើយចោលហើយព្រមទៅយកចាំដៃចាស់កម្មធីជប់លៀងផ្ទះគាត់ហ្នឹងឯងនេះចាស់កម្មធីបងណាយមកបងយកទៅសោមឯងបើណាយចូលមកយកទៅលោះទាំងអាចទៅទៅពីកាតាណែបាត់បាត់បែកទេបោកគំបែកណាញ់ណាទៅដាក់មើលមិនថាអីសេមួយសេមួយ
ឡូប្រូណាជួយไลฟ์ទេសភាពឲ្យស្អាតស្អាតតែមកតោះវីដេអូតែអត់គាត់ទៅយកទៅយូធូបមកមើលបានណាពលមកទៅយកមកអាណាលោកណាស់ទៅអស់ហើយនេះសិតរ៉ាទៅនេះដែរ Facebook ទៅពួកចៃណា TikTok ដែរអីដែរដែរ TikTok ចៃដាក់ពួកធំគេមានណានេះសិតរ៉ា YouTube នេះមួយតារា YouTube មួយតារា YouTube ចុយមួយតារា YouTube មួយតារា TikTok នេះបើមានតារាទៅសុខមកបើរ៉ាវិញតារាទៅសុខមកមកមកក្នុងកាមេរ៉ាស្អាតណាស់តែមកពត់ចោលចុយកាត់ man តែកែមនេះកែមអរេមិនត្រូវនឹងស្បាច់យកស្ទៀលស្ទៀលនេះវាមានអ្នកចូលមើលអត់មានអ្នកខមមិនមកហើយមកហើយខ្លាយខ្ញុំចូលមកហាក់បងមិនស្អាតទេអត់ទេស្អាតហើយគេយកទៅកាត់ធ្វើកាត់ដែរកន្លែងសុខទៅមកមិនមែនទេណាមិនផ្សេងជប់ក្រុមខ្ញុំ30ក៏30មើលអូអូណាសាវ៉ៃយូអញសេអីដល់ទៅមកដល់ពួកអាយដល់រ៉ាលែនសេអើដល់ឡៃឆ្លុបបីហើយឡៃឆ្លុបបីហើយនៅដល់រ៉ាឆ្លុបបីហើយឡៃឆ្លុបបីហើយឡៃអូមកទីព្រៃបួនព្រៃបួនណាយូអាកាក់តាមទេរ៉ាបងមកសក្តាពុយពីណាយតារាដែរឥឡូវឆ្លាយឥឡូវប្រហែល300 400បើមានបងអូក្តៅទៅឆ្លាយក្តៅអូប្រសាតានេះយូយវាលឿអូមើលប្រសាននេះប្រសាននេះបិទវាបើប៉ាត់អីយ៉ាប៉ាត់យ៉ាងណាកុំជឿងប៉ាត់ហ្នឹងប៉ាត់តាំងដើមតើណាប្រសាទមីមេអឺទៅស្រស់ស្អាតចាក់កុំយកញ៉ាតាមហ្នឹងសិតារ៉ារត់សិតារ៉ារត់ធ្វើមួយមួយគេប៉ិនអត់ប៉ាយអត់នឹងមួយប៉ាច់មួយប៉ាច់នេះម៉ូតូយកនេះដល់បងអត់ឈ្មោះអីឈ្មោះអីក៏ស្បុកនេះមិនចាស់ឡាយនេះមិនចាស់មិនចាស់អូឡាយឡាយទៅហើយមកបងមកវិញមកឡាយឡាយខ្លះខែដល់ត្រូវមានអ្នកចូលមើលមានអ្នកចូលមើលមិនមានអ្នកខមមិនអូ Facebook គេដល់អូអាយមិនចូលមើលមួយទៅបានមួយនៅរើសអញ្ចឹងគេវាឡាយមួយថាម៉េចអត់មានលឺមើលថាម៉េចទេឡាយមួយនោះតែមួយតែមួយអត់មានលឺមើលតែមួយហៀមមួយអញតែឡាយតែពើស្រាប់អញនេះហើយ YouTube ញ៉ាពួនរែងងុំមកស្វាប់យ៉ាណាត់ណាត់កាន់ទៅដៃអូកាន់ឡើងអីអីមិនដាក់កាមេរ៉ាមុខមកអរេមកមុខមុខថតហើយដាក់មុខនេះមុខអញហ្នឹងចូលមើលព្រំអត់ឡើងណាដែរសេមូសេមូនេះកែរោ
ហូចហ៎ម៉ោចម៉ោចម៉ោចគាត់ឡើងពីកោតិចថែមគាត់អាកោអាមៀបានមកខេហើយខេហើយតែចាក់ហើយមកមកឡាយទៅណាទីសាប់ដេកឡាគេមើលដល់យ៉ាហាគេមកវិញចុះតើទៅបែបណាអាយអញប្រាប់គេណារ៉េញ៉ាំអត់ដែរអត់ដែរឡាយណាស់ខ្ញុំឡាយរួងានេះវិញមកដែរឡឡឡឡមើលមើលវត្តទូចមកងងទៅហ្នឹងហ្នឹងចាំមើលអូភ័យចូលមើលមិញអូយ៉ាគេចាំតែក្តារនេះឃើញណាក្ដុកត្រីមួយពីរនេះតែគាត់មានពូតើក៏មាននំមាននេនទៀតណាត្រីឯងមិនអីទៀតលើចុះវាយឡើងយកព្រះថាពូទៅហោតាអូយកុំយកខ្ញុំនៅថាចុះអូយគេថាត្រីឯងសិនមកស្រីងោះគេមិនវិញមកព្រៃយ៉ាងម្ល៉េះគេមិនលឺអីទេមកព្រៃតាំងពីសិនអត់តាំងពីស្ពងមកឲ្យគេអង្គុយក្រោយខោក្បួនហ្នឹងហើយតាក់តាមផ្លូវគាត់ដាក់ចាំបាក់អូតាមានដល់ឯងខាត់ជើងខែគេនឹងឯងក៏ជួយក្រោយខោក្បួនប៉ះណាឯងក៏នឹងមកក៏ដប់តែទេណាមកដល់ទៅបែបឡាយហ្នឹងទៅទៅទៀតហើយអត់ដល់ក្រុមក្រុមហ្នឹងហើយនិយាយមិនខំមើលដារ៉ាសាល់មើលទៅមើលទៅសាល់មើលដារ៉ាវិសុខដែរសាល់ទៅសាល់ទៅវាយបាយបាយបាយវាយវាយវាយនេះអូពួកនោះយោយបាយវាយវាយពីពួកទីហងមិនបាត់តាន់បាត់ស្អាតចូលមើលនេមពេញមួយណាមួយទេចាំអូហើយខោចាំអត់មានចង់ជួបទេណាអូពីដោបាត់មកមកអោយខ្ញុំនឹងដែរជួបជួបទៀតតិចនេះនេះទៅខាងឡាយទៅមកស្អាតទៅមកថ្មីវាទៅអត់ទៅជួយអីទេទៅជួយអីទេបាទទីខាងនេះមកមកបាទមកទីខាងនេះទៅដាក់ឃើញអូចាគេនេះមកឃើញបងសាយមិនឡើងមញូចូលមកឯនេះមកចាប់រូតគាត់អាគូដល់ទៅប៉ះដល់
អូនេះគ្រោះស្អាតពីនេះនេះគង់តាមដានអូដល់ប្រហែលដល់យើងឃើញមកដល់មកមកអេបោះស្អាតនេះបោះស្អាតបោះស្អាតអីនេះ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 ពួងពួងពួងថ្មីថ្មីហ្នឹងមិនដឹងខ្លួនអីឆ្ងាយបាទសូមបងប្អូនជួយជួយប្រាប់ផងបងដាក់ងាប់ថ្មីឃើញណាដាក់ទៅកាមេរ៉ាចុះដល់មកបែបហ្នឹងគេមិនមើលចុះហ្នឹងបេះរេះហ្នឹងចុះអត់ទៅទៀតឯងប្រាប់ខ្ញុំបានបងដែរខ្ញុំក៏ប្រាប់បងដែរកម្មវិធីធ្វើមួនធ្វើអីរៀបមង្គលការតែខ្ញុំលឹកតែអ៊ីមួយណាចប់លៀងចប់លៀងមុនចូលឆ្នាំចប់លៀងត្រង់ចប់លៀងមុនរបស់ហើយអ្នកខ្លាចទៀតទៅខ្ញុំជួយអ្នកខ្ញុំមកបងណាខ្ញុំមកបងមកពុំមកបងពួកឯងនេះបងខ្ញុំដាក់ណែអូខំចាក់ថ្មិញសាច់មកពលិលោកតាម៉ាញ់អាលោកសាច់មនចប់ថ្មិញដល់ទៅមកទៅអាកោតាក៏ខ្លាចទៅអីចឹងនេះមកចូលមិញបាទអត់ទេតែកាមេរ៉ាមកខំដល់ទេចូលប៉ាន់ណាន់ខេចូលណាយអើយ 3K លោកព្រឿមិនដែលឃើញទេ 3 យ៉ាងនេះអរអញធ្វើលើអក់មុនលឹករួយអើអូយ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 ចាំបាររៀបហួយបងបាក់ប្រាវចាងនេះក៏ច្រើនណាកាងគ្រូផងប៉ូលីសផងមិនបង្ហើយបង្ហើយស្វាយរោកមួយទៀតអស់ឲ្យប្រាវនេះហឺប៉ូលីសហឺប៉ូលីសហ៎បងនោះប៉ូលីសឡបងឯងប៉ូលីសអាបងនេះកែគ្នាច្រើនដល់ណាទៅគ្រូមិនណាអានេះលៀនហ៊ានចឹងតាក់ហ្នឹងមើលសាច់ក្តឹងហ្នឹងចុះអានោះទៅរួចចុះនេះអានេះគេពុះហើយតែទៅលុកពីចឹងបងបងនេះតកែអេតចាយនេះនេះតែអេតចាយណានរេអេតចាយតោឯណាអូនរេអេតចាយយាត្រង់ទៅត្រង់ហ៊ុនខាងអេតចាយហើយធ្វើស្អាតហ្នឹងបងឲ្យខ្លួនតិចណានេះមេក្រៅខេណូទៅកាត់ពោះណាឡើងស្នោតឲ្យអត់តាមមកក្រៃពុកឈុំមីនៅអីនេះ
ហើយដាក់ស្ទេរងដាក់ជាមួយណាមានក្មួយអាក្មួយអឺធម្មតាក្មួយមួយអត់ទេអានតែក្រៅគេកាត់អត់មានបានគុតអីគុតក្មួយក្មួយសំកដោមានតែប៉ុនតាប់ជាងហ្នឹងក្មួយព្រះវិហារក្មួយនេះសឹងសាខ្ញុំអីចោលពួកនេះហៅអាតាដេញមកហៅណាស៊ីតែគ្នាវាតែតែស៊ីគេតែដូចគ្នាតែមើលក្មួយមួយអាចឡាក់ឡាពេកតែដុតភ្លើងអូអូព្រះវិហារមកខ្ញុំដាក់ឡើងអាទីនឹងជិះណាស់នៅពេញមុន2នាក់2នាក់នឹងឯងតែឯងយកទៅអស់អាណាយកមិនឯងមើលអស់អស់30000ព្រះវិហារនេះអាមេបាត់មិនមិនព្រះបានវិញទៅយូរណាស់អូតាមមកអញត្រួយណាស់នេះមិនកំបិតបើតាំងណានៅណាទៅខ្វៃលេងទេគេទឹក5អូស្លេអញទៅទៅស្រីនោះគោជីណាទៅតាមនេះទី5ទៅទៅអើយអាយុកាន់ណាស់ណាមិនកំបិតអត់ណាស់ដាក់ប្រុសគាត់ទៅហើយដាក់អង្គចាំទៅអើយហើយយើងខត់ទៅបានទៅហើយអើយមកមកអើយអូអូបងអីទៅអាទៅមកហើយទៅទៅហើយទៅទៅទៀតទៅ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 មកណាស់អើយតែនេះធ្វើការដែរនេះណាយសាឡាមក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 ជិះអាចដល់ហើយហោដូចអឺនេះប្រាប់ពេញយំដល់នេះវិញនេះអឺខ្ញុំនេះអើយមិននោះមើលកាមើលពពកគាត់នៅយោទៅបាត់បាត់នេះមើលកំឃើញហ่าថៃណាលើថៃបាត់ថៃក្រាបាត់មកលញ៉ៅបាត់ថៃមិនខ្ញុំកាត់មិនណូឡោកាយឡៃឡោទៅនឹងដល់អញទេតាតាបានអូណាស្អីចាំតែទៅរឿងអើធ្វើមន់ធ្វើមន់ជប់លៀងប្អូនចូលប៉លីសបើថារឿងមិនត្រូវទេខ្ញុំដកដាក់ទៀតឥឡូវអាចូលឡាយតាមជូជប់ចាក់គឺអើឃើញចាក់គឺអើឃើញមែនកាត់ទូសាប់នោះអាចមែនទូសាប់ដរ៉ាមកដែរ2 3ចូលមកឡាយអូវាមិនមកអីយើងបានវីដេអូនេះទុកចានោះសើមកគេសើរោទេគេមកសើនៅណាណៃដែរ
ឃើញមុនណែនាំគិតអត់ទេផងមកទេផងទេតិចៗណាដាក់អប់ហើយមានដាក់12 4 16 7 18ឥឡូវ2ទៀតតែមិន20ហ៎16 10 2 16 18 2 18 2ទៀត20នេះ2ទៀត22ដាក់ហើយបោះទៅអាព្រឹកអាចតែត្រលឹកអាចដាច់ព្រឹកនួយអូមើលមកអីបាក់ហើយមកចាលោក